Hey, so today អ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ channel Teacher ខ្មែរនៅវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នារបៀប download font free ហើយមាន mode ច្រើនស្អាតទៀតអូខេឥឡូវយើងបើកចូល Google ដើម្បី download font ទាំងអស់គ្នាបន្ទាប់ពីយើងចូល Google ហើយយើងវាយពាក្យថា DARITH font D A F O N T enter ហើយយើងចុចយក page ខាងលើនេះមកអូខេអ្នកទាំងអស់គ្នាឥឡូវយើងមកដល់ page font នេះហើយនេះជា website font ដែលមានឈ្មោះវាគឺ darfont.com អូខេអ្នកទាំងអស់គ្នានេះឃើញមាន font style font ជាច្រើនអ្នកទាំងអស់គ្នាអាចចូលទៅ download វាបាននេះដល់ចូលទៅប៊ូតុង download នៅខាងស្ដាំដៃចុច download វាទៅនេះអ្នកទាំងអស់គ្នានេះជាការ category របស់ font មួយៗមាន mode ច្រើនយើងចង់បាន font style អី style cartoon យើងចុចលើពាក្យ cartoon ទៅនេះមកគឺមានច្រើន font មាន model ច្រើនមែនតើហើយយើងអាចចុច download នៅខាងស្ដាំដៃហ្នឹងហើយមាន mode អ្នកទាំងអស់គ្នាចូលមើលម្ដងមួយទៅមានច្រើនហើយជាពិសេសទៅទៀតwebsite នេះគឺមាន font ច្រើន mode ជាពិសេសសម្រាប់អ្នកដែលចូលចិត្ត design អ្នកចូលចិត្តធ្វើ banner ធំដាក់ logo អីនេះនៅកន្លែងនេះមានទាំង logo ទៀតហើយសម្រាប់ពួកយើងអ្នកធ្វើ YouTube អីចឹងវាមានផ្លាកសញ្ញា logo ជាច្រើន Facebook YouTube អីចឹងអាចចូល download មកវាយមិនបាច់ទៅចូល download នៅ Google រូបភាពអី download រូប Facebook download រូប icon វាអីយើងអាច download font នឹងមកយើងវាយវាទៅលឿនមែនតើអូខេអ្នកនរគ្នាលុយមែនតើ website មួយនេះខ្ញុំមើលឃើញនៅក្នុងខាងអារ៉ាប់គេប្រាប់មើលទៅលុយវាហើយមកយើងចង់ design កាត់តវីដេអូផ្នែកលក្ខណៈដូចរឿងដូចអីយើងមើលទៅតាមហ្នឹងទៅហើយយើងចង់កាត់យើងចង់ design អក្សរបែបលក្ខណៈយើងសេជក់សេអីនេះ style វាមានយើងចុចយក brush នេះមកហើយអានេះ trash ហ្នឹងតទៅនឹងសារ៉ាមនឹងមិនបានវាដាក់ឈ្មោះអញ្ចឹងតែបើកមកឃើញហើយខាង logo នេះមានច្រើនអ្នកនរគ្នាចុច logo នេះបើសិនយើងចង់ design logo ឲ្យមានច្រើនមែនតើនេះហើយ music ចុចពាក្យ music នេះអានេះសិតរូប music ចូលទៅ download ទៅប្រើ font វាហើយយើង download ប្រើនៅលើកុំព្យូទ័រក៏ប្រើបានហើយនៅលើទូរស័ព្ទក៏ប្រើបានដែរយើង download ចូលវាយចូល Google វាយ DARITH font នឹងមកហើយចុច download ទៅវាចូលក្នុងទូរស័ព្ទហើយយើងអាចប្រើបាននៅក្នុងកម្មវិធី Pixie Lab Snapseed កម្មវិធីមួយចំនួនយើងប្រើបានដូចគ្នាយកមក design អក្សរលយហើយកន្លែងខាងនេះតេតងនឹងខាងចង់ design អក្សរបែបពេលដល់ខែរដូវ Valentine's Day អីយើង design អក្សរបែបអញ្ចឹងទៅហើយ Easter Halloween Christmas អីនេះ style អក្សរបែបលក្ខណៈ Christmas ប្រហែលអូខេអ្នកទាំងអស់គ្នាអាចចូលមកក្នុង website ហ្នឹងហើយចែកមើលខ្លួនឯងទៅមាន mode រាប់រយពាន់ mode អ្នកទាំងអស់គ្នាអាចចូលមកស្វែងរក mode ដែលអ្នកទាំងអស់គ្នាចង់បានហើយចុច download ទៅយកមកទុកប្រើក្នុងកុំព្យូទ័រឬក៏ទូរស័ព្ទទៅប៉ុន្តែវាអត់មាន style font ខ្មែរវាមានតែ style font អង់គ្លេសwebsite មួយនេះសម្រួលយ៉ាងច្រើនមែនតើខាងផ្នែកធ្វើអក្សរធ្វើ mode អក្សរធ្វើអីអានេះ LCD យើងចង់ design អក្សរបែបលក្ខណៈ LCD នេះចុចយក LCD នេះមក square មាន square scientific លយមែនតើអ្នកនរគ្នាអូខេរបៀប download font free ស្អាតមានតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តរឿងវីដេអូមួយនេះបើអ្នកទាំងអស់គ្នាចូលចិត្តសូមកុំភ្លេចចុច like អ្នកមួយផងហើយបើអ្នកទាំងអស់គ្នាមិនតាមបានចុច subscribe សូមចុច subscribe អ្នកមួយទៅដើម្បីទទួលបានមេរៀនថ្មីៗពី channel របស់ខ្ញុំបាទសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយបាយបាយ